Hello សួស្តីប្រិមិត្ត Pro KM អ្នកគ្នាបាទអូខេហើយអឺតាមរយៈវីដេអូមួយហ្នឹងខ្ញុំនឹងបង្រៀនអ្នកនរគ្នាពីរបៀបនៃការនាំ account YouTube របស់យើងទៅកាន់ YouTube 2020ណាអូខេហើយនេះគឺជា website ចូលទៅក្នុង YouTube គឺជា YouTube ចាស់ទេគឺយើងអត់អាចចូលទៅ YouTube ថ្មីបានទេអូខេអញ្ចឹងសួរថាតើអ្នកនរគ្នាធ្វើយ៉ាងណាដើម្បីនាំ account YouTube ចាស់របស់យើងទៅកាន់ account YouTube ថ្មីឧទាហរណ៍ថាអ្នកនរគ្នាមើលកន្លែង channel បាទឃើញធម្មតាបាទឃើញដោយ account ចាស់ធម្មតាតែយើងមិនអាចយើងធ្វើម៉េចឲ្យវាចូលជាលក្ខណៈឲ្យ YouTube 2020បាទអូខេអញ្ចឹងយើងមើលទៅគឺធម្មតាបាទហ្នឹងហើយដូចនឹង YouTube មុនណាហ្នឹងហើយបាទធម្មតាមិនដឹងធ្វើម៉េចទេអូខេអញ្ចឹងហើយបើចូល YouTube ធម្មតាអញ្ចឹងនៅពេលដែលយើងចង់កំណត់យកកន្លែងកំណត់ទៅជាដាក់កំណត់ទៅជាវីដេអូរបស់យើងបានកំណត់ទៅជាវីដេអូដែលមិនមែនបង្កើតសម្រាប់កុមារអញ្ចឹងយើងអាចកំណត់អត់បានទេណាយើងមិនដឹងចូលទៅកន្លែងណាទេអូខេនៅក្នុងវីដេអូហ្នឹងខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះតែម្ដងអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចកែប្រែបាទ YouTube 2019ឬក៏ YouTube ចាស់នេះឲ្យទៅជាផ្ទាំង YouTube ថ្មីគឺដែលគេហៅថា studio ហ្នឹងហើយ studio create studio ហ្នឹងហើយអូខេអញ្ចឹងចំពោះទូរស័ព្ទទេឬឯចំពោះឲ្យកុំព្យូទ័រគឺវានឹងចេញលក្ខណៈ2020គឺងាយស្រួលតែទូរស័ព្ទយើងរកមិនដឹងរកតាណាទេបាទបើប្រូណាអត់ចេះគឺអត់ដឹងរកតាណាទេបើបងប្អូនណាអត់ចេះហ្នឹងហើយធម្មតាមែនទេហ្នឹងហើយអញ្ចឹងពេលបងប្អូនបើកមកវាមិនឃើញលក្ខណៈអញ្ចឹងបាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើតាមខ្ញុំបាទបានណាប៉ុន្តែនៅក្នុងជ្រុំរបស់បងប្អូនទាំងអស់គ្នាមានការប្រែប្រួលទៀតគឺខ្ញុំមិនដឹងទេអញ្ចឹងចំណែកឯទូរស័ព្ទខ្ញុំគឺខ្ញុំអាចបង្ហាញដូចទូរស័ព្ទខ្ញុំបានអូខេតោះឥឡូវបងប្អូនទាំងអស់គ្នាចូលកន្លែងសញ្ញាត្នេះចាំខ្ញុំដាក់នេះឲ្យបាទដាក់កន្លែងសញ្ញាព្រួញនេះត្នេះមកបាទហើយបងប្អូនទាំងអស់គ្នាអូចេះមកហើយបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា desktop site អញ្ចឹងបងប្អូនទាំងអស់គ្នាអាចដាក់យកកន្លែង desktop site មកបាទបន្ទាប់ពីយើងដូរ desktop site ហើយអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញពាក្យមួយដែលមានពាក្យថា back to YouTube studio ឥឡូវខ្ញុំរីកធំនេះតើណាបាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាจะយកកន្លែង back to YouTube studio អូខេអញ្ចឹងពេលហ្នឹងវានឹងនាំ channel បងប្អូនទាំងអស់គ្នាទៅកាន់ channel ដែលថ្មីបាទទាំង channel studio ថ្មីបាទអូខេគឺលក្ខណៈ studio អញ្ចឹងអូខេអញ្ចឹងលក្ខណៈ studio អញ្ចឹងបើយើងអត់មាន studio អញ្ចឹងទេយើងចង់ set channel របស់យើងទៅជា channel សម្រាប់ផលិតសម្រាប់កូនក្មេងឬក៏មិនផលិតសម្រាប់កូនក្មេងនឹងដាក់មិនទេអូខេដូចជាចូលទៅនឹងហើយយកកន្លែង setting នៅក្រោមនេះគឺយើងពិតជាងាយស្រួលបាទពិតជាងាយស្រួលហើយយកកន្លែង channel បាទយើងឃើញធម្មតាបាទយើងយកកន្លែង advance ទៅបាទអញ្ចឹងន័យថា channel របស់យើងអាចកំណត់បានអូខេនេះគឺជាផ្ទាំង YouTube 2020បាទឬក៏ផ្ទាំង YouTube ថ្មីដែលខុសពីផ្ទាំង YouTube ចាស់ណាអូខេហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចចុចមើលបានគឺដូចគ្នានឹងផ្ទាំង YouTube ថ្មីទាំងអស់ណាអូខេអញ្ចឹងវាខុសគ្នាពីផ្ទាំង YouTube ចាស់ណាឃើញទេអូខេអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចេះនៅវីដេអូមួយនឹងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើតាមជំហានតាមខ្ញុំទៅគឺអាចធ្វើបានហើយណាអាចធ្វើបានធ្វើសាកល្បងមើលទៅអូខេអញ្ចឹងខ្ញុំបាទ Pro KM គឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចចុចនៅ Subscribe ហើយចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីរាល់ពេលដែលខ្ញុំបាទផុសទៅទៀត
ខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ